សួស្តីអ្នកនាងកញ្ញាបងប្អូនជាទីមេត្រីបាទជួបជាមួយខ្ញុំបាទហ៊ុនសរ៉ាត់អ្នកសម្រស់សម្រួលនៅក្នុងកម្មវិធីថ្មីប៉ិតណាស់ហើយថ្ងៃនេះគឺខ្ញុំបានរៀបរាប់រុក្ខជាតិនេះមួយបាទរុក្ខជាតិនេះនៅលើនេះបងប្អូនឃើញហើយប្រកបជាស្គាល់បាទកັບទៅគឺរុក្ខជាតិមួយនេះគឺបងប្អូនខ្លះគាត់ដឹងពីព័ត៌មានរុក្ខជាតិមួយនេះពីដើមផ្កាមួយនេះដើមផ្កាហ្នឹងគឺសូមបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នទាំងអស់គ្នាដើមក៏ដើមចោះក៏មិនតែគឺដើមនៅឆ្ងាយពីផ្ទះក៏បានដែរកំដាននៅចិត្តផ្ទះបើបងប្អូនដែលក៏អត់មានក្មេងៗតូចៗនៅក្បែរផ្ទះគឺបងប្អូនអាចដាំនៅមុខផ្ទះឲ្យបានតែបើសិនជាបងប្អូនដែលមានក្មេងៗកុមារាកុមារីកូនចៅអញ្ចឹងគឺកុំដាំនៅកន្លែងចិត្តផ្ទះនៅកន្លែងចិត្តក្មេងៗព្រោះអាដើមហ្នឹងអត់តែយើងកាច់ដើមវាបន្តិចចូលមកលិតនឹងមាត់បន្តិចលេបទឹកមាត់ចូលនឹងក្នុងខ្លួនយើងបន្តិចគឺពុលបាទពុលស្លាប់ភ្លាមភ្លាមហើយអត់មានថ្នាំព្យាបាលបានទេគឺសួរហេតុអ្វីបានខ្ញុំជិះដឹងគឺខ្ញុំអានព័ត៌មាននៅក្រៅប្រទេសហើយនឹងខ្មែរយើងក៏មានព័ត៌មាននឹងដែរដើមហ្នឹងគេហៅដើមស្អីទេខ្ញុំក៏មិនខ្ញុំភ្លេចចំណងជើងដើមហ្នឹងបាត់ហើយបាទបងប្អូនដែលស្គាល់ជួយខមមិនប្រាប់ផងណាតែខ្ញុំប្រហែលរូបភាពនេះគឺបងប្អូនស្គាល់ហើយបងប្អូនខ្លះទៀតគាត់នៅដើមនៅក្រោយផ្ទះខ្លះបងប្អូនខ្លះទៀតគាត់ដើមនៅមុខផ្ទះអញ្ចឹងបាទដូចខ្ញុំអញ្ចឹងខ្ញុំក៏ដាំនៅមុខអគារខ្ញុំដែរក៏តែខ្ញុំអត់មានក្មេងៗមកកន្លែងហ្នឹងណាចាស់ខ្ញុំដឹងអ្នកនៅទីនេះគឺគេដឹងគ្រប់គ្នាអញ្ចឹងគឺអត់មានបញ្ហាអ្វីទេបាទអញ្ចឹងសូមបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នទាំងអស់គ្នាណាដាំនេះវាគ្រោះថ្នាក់ដល់ជីវិតណាបងប្អូនមនុស្សក្មេងពលហើយគឺលះស្លាប់ព្រៀមបាទមនុស្សយើងចំណាស់រឿងអរិយុច្រើនគឺប្រហែលជា2-3 នាទីបានលក្ខណៈវាចាប់ដើមរោរឿងពុលចាប់ដើមក្តៅខ្លួនក្តៅអីចឹងញាក់ញយញាក់ញយកាក់ឆ្អោក្អួតអីចឹងបាទអញ្ចឹងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងជួបគ្នានៅវីដេអូសាក្រោយអញ្ចឹងពីខ្ញុំបាទហ៊ុនសរ៉ាត់សូមអរគុណនិងក៏សូមជម្រាបលា